បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរសម្តេចឯកឧត្តមលោកជំទាវអស់លោកស្រីនិងកញ្ញាជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីបាយ័នថ្ងៃនេះដែលជាកម្មវិធីមួយតែងតែបានពិភាក្សាទៅលើប្រធានបទសំខាន់សំខាន់ដែលមានខ្លឹមសារតាក់ទងទៅនឹងយុវជនជាក់ស្ដែងថ្ងៃនេះកម្មវិធីរបស់យើងបានលើកយកនៅប្រធានបទមួយដែលស្ដីអំពីការតម្រង់ទិសយុវជនឲ្យសិក្សាជំនាញអាកាសចរស៊ីវិលបាទជាការពិតណាស់ក្រោយពីការបញ្ចប់ថ្នាក់មធ្យមសិក្សារបស់បងប្អូនសិស្សានុសិស្សនាពេលថ្មីថ្មីនេះគឺជាដំណាក់កាលសំខាន់មួយដើម្បីផ្លាស់ប្ដូរជីវិតជាសិស្សខ្លះទៅជានិស្សិតក៏ដូចជាការចូលរួមយ៉ាងសំខាន់ពីអាណាព្យាបាលដើម្បីរៀបចំអនាគតកូននៅថ្នាក់ឧត្តមសិក្សាបាទដោយយល់ឃើញថាការសិក្សានៅថ្នាក់ឧត្តមសិក្សាក៏ដូចជាការរើសជំនាញក៏ដូចជាការតម្រង់ទិសយុវជនមានសារៈសំខាន់ថ្ងៃនេះកម្មវិធីរបស់យើងក៏បានលើកយកនៅវិធានបទមួយដែលស្ដីអំពីការតម្រង់ទិសយុវជនឲ្យសិក្សាជំនាញអាកាសចរស៊ីវិលបាទជាការពិតណាស់នៅក្នុងថ្នាក់ឧត្តមសិក្សាគឺមានជំនាញច្រើនសម្រាប់យុវជនដែលត្រូវសិក្សាក៏ប៉ុន្តែនៅក្នុងនោះក៏មានជំនាញមួយចំនួនដែលជាតម្រូវការទីផ្សារក៏ដូចជាជំនាញថ្មីថ្មីបន្ថែមទៀតដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារនៅក្នុងសង្គមក៏ដូចជានៅក្នុងតំបន់បាទដែលយល់ឃើញថាជំនាញអាកាសចរស៊ីវិលគឺជាជំនាញមួយដែលមានសារៈសំខាន់នាពេលបច្ចុប្បន្ននេះបាទដូច្នេះហើយកម្មវិធីរបស់យើងក៏បានលើកយកនៅប្រធានបទមួយដែលស្ដីអំពីការតម្រង់ទិសយុវជនឲ្យសិក្សាជំនាញអាកាសចរស៊ីវិលនេះបាទហើយក្រៅពីខ្ញុំបាទជាអ្នកសម្របសម្រួលកម្មវិធីនៅក្នុងកម្មវិធីបាយ័នថ្ងៃនេះក៏មានការអញ្ជើញចូលរួមពីសំណាក់វិក្កមកិត្តិយសគឺឯកឧត្តមតៃឡរិនបាទឯកឧត្តមតៃឡរិនគឺជាសកលវិទ្យាធិការនៃសកលវិទ្យាល័យ Western បាទដូច្នេះចង់ដឹងថាតើខ្លឹមសារក៏ដូចជាទស្សនៈក៏ដូចជាការចូលរួមតម្រង់ទិសយុវជនឲ្យសិក្សាជំនាញអាកាសចរស៊ីវិលមានខ្លឹមសារយ៉ាងណាសូមអញ្ជើញតាមដានទស្សនានៅកិច្ចសម្ភាសន៍រវាងខ្ញុំបាទជាមួយនឹងឯកឧត្តមតារិនដូចតទៅបាទសូមជំរាបសួរឯកឧត្តមបាទបាទជំរាបសួរអរគុណណាស់ចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ឯកឧត្តមជើងចូលរួមនៅក្នុងកម្មវិធីបាយ័នថ្ងៃនេះឯកឧត្តមបាទហើយកម្មវិធីបាយ័នថ្ងៃនេះបានលើកយកនៅប្រធានបទមួយដែលស្ដីអំពីការតម្រង់ទិសយុវជនឲ្យសិក្សាជំនាញអាកាសចរស៊ីវិលបាទនៅក្នុងនាមឯកឧត្តមជាថ្នាក់នាំស្ថាប័នអប់រំមួយរូបតើឯកឧត្តមមានអ្វីជាចំណាប់អារម្មណ៍តាក់ទងទៅនឹងការរៀបចំការសិក្សារបស់យុវជនយើងបន្ទាប់ពីមធ្យមសិក្សាបាទសូមអញ្ជើញបាទបាទជាដំបូងសូមអរគុណដល់ទូទាស់បាយ័នដែលបានអញ្ជើញបាទចូលមកចូលរួមក្នុងវគ្គធម្មនៅក្នុងថ្ងៃនេះជាបឋមសូមជម្រាបជូនដល់បងប្អូនក្មួយក្មួយទាំងអស់ដែលទើបតែបានបញ្ចប់ការសិក្សាថ្នាក់បឋមនិងមធ្យមសិក្សាដែលក្រោយពីសិក្សាអស់រយៈពេល12ឬក៏15ឆ្នាំហើយមកនេះគឺថាយើងបានមកដល់ដំណាក់កាលមួយដល់ផ្លូវបំបែកមួយដែលមានផ្លូវបត់ផ្លូវបែនច្រើនបាទជាងការសិក្សានៅថ្នាក់មធ្យមសិក្សាព្រោះការសិក្សានៅថ្នាក់មធ្យមសិក្សាគេឲ្យពាក្យមួយម៉ាត់ថាជាការសិក្សាចំណេះទូទៅបាទបាទការសិក្សាចំណេះទូទៅនេះគ្រាន់តែជាមូលដ្ឋានមួយសម្រាប់មកចាប់យកជំនាញមួយនៅថ្នាក់ឧត្តមសិក្សាដើម្បីធ្វើជាអាជីពសម្រាប់អនាគតសម្រាប់ជីវិតរបស់ក្មួយក្មួយបងប្អូនទាំងអស់គ្នាជាពិសេសយុវជនកម្ពុជាយើងសប្តាហ៍នេះដូច្នេះក្រោយពីបានប្រឡងបាក់ឌុបចប់បងប្អូនខ្លះមួយចំនួនគាត់សប្បាយចិត្តណាស់គាត់ជប់លៀងគាត់ផឹកគាត់អីយ៉ាងទៅប៉ុន្តែសូមកុំឲ្យការសប្បាយចិត្តនេះវាហួសកម្រិតនេះត្រូវតែត្រៀមខ្លួនថាយើងមិនទាន់ដល់កន្លែងមួយដែលហៅថាចប់នៅទេការសិក្សានៅវែងឆ្ងាយតទៅទៀតសម្រាប់ជីវិតរបស់យើងសម្រាប់អនាគតរបស់យើងដូច្នេះក្រោយពេលយើងបញ្ចប់ថ្នាក់មធ្យមសិក្សាបងប្អូនក្មួយៗទាំងអស់នឹងបានឈានជំហានមួយមកដល់ថ្នាក់ឧត្តមសិក្សាដែលថ្នាក់នេះគឺថាការសិក្សាខុសពីមុនបាទបាទពីមុនយើងសិក្សាតែចំណេះទូទៅសម្រាប់ជាមូលដ្ឋានគ្រឹះមកសិក្សាយកជំនាញនៅឧត្តមសិក្សាគឺគេសិក្សាយកជំនាញហើយដែលការសិក្សារបស់ផ្នែកទាំងពីរហ្នឹងមិនដូចគ្នាទេពីមុនយើងសិក្សានៅក្នុងថ្នាក់ច្រើនបាទបាទតែចំណេះទទួលបានពីគ្រូមកផ្ទាល់ច្រើនក៏ប៉ុន្តែការសិក្សានៅថ្នាក់ឧត្តមសិក្សាអត់ទេការសិក្សាដែលមានជោគជ័យនោះគឺការសិក្សានៅក្រៅថ្នាក់នោះឲ្យបានច្រើនជាងនៅក្នុងថ្នាក់បាទបាទក្រៅថ្នាក់នោះខ្ញុំមិនមែនមានន័យថាទៅសិក្សានៅកន្លែងដើរលេងកន្លែងកំសាន្តផ្សេងផ្សេងដូចជានៅប្រែកលៀបនៅប្រែកឯងអញ្ចឹងទេការសិក្សាក្រៅថ្នាក់នោះក៏និយាយថាពីការសិក្សាមួយដែលមានការស្រាវជ្រាវដោយផ្ទាល់ខ្លួនដោយខ្លួនឯងណាថា self study នោះគឺត្រូវសិក្សាហ្នឹងឲ្យបានច្រើនដើម្បីមានការ
ប្រគួតប្រជែងជាមួយគេបានហ្នឹងបាទហើយបងប្អូនសប្តាហ៍ថ្ងៃនេះមកដល់កន្លែងមួយដែលត្រូវរើសជំនាញសម្រាប់ជីវិតរបស់ខ្លួនណាបាទតើការជ្រើសរើសជំនាញហ្នឹងគេឈលលើមូលដ្ឋានអីដើម្បីជ្រើសរើសជំនាញមួយឲ្យបានល្អប្រសើរសម្រាប់អនាគតយើងបាទយើងឃើញហើយកន្លងមកមានអ្នកខ្លះជ្រើសរើសជំនាញដោយទៅតាមមិត្តភ័ក្តិអូទាញបាទដល់ឃើញថាអូមិត្តភ័ក្តិអញទៅខាង accounting ទៅខាងការគ្រប់គ្រងណានាំគ្នាជក់ឆទៅខាងនឹងតាមគេតាមឯងបាទសង្សារគេទៅនឹងឯងទៅមិនបានបាទយើងខំរត់ទៅតាមការពុតខ្លួនយើងនេះយើងអត់មានជំនាញខាងនឹងនេះយើងអត់ចូលចិត្តខាងជំនាញនឹងយើងចង់គ្រឿងផ្សេងទេប៉ុន្តែសារការអូសទាញនៃសម្ពាធសង្គមមានមិត្តភ័ក្តិមានបងប្អូនមានឪពុកមាមានមាតាបិតាខ្លះក៏បង្ខំតម្រង់ទិសឲ្យទៅដោយសារគាត់ឈឺច្រើនគាត់ថាឯងមានប៉ែតវើយបាទក្រោយបាទសម្រាប់មកព្យាបាលអញបាទយើងគាត់គិតរឿងគាត់មុនមិនមែនគិតរឿងបងប្អូនៗមួយមួយមុននេះបាទបងប្អូនៗគាត់អូយទៅរៀនប៉ែតអញធុញហ៎គាត់នឹងទិញមេរៀនអាណាតូមីសាច់ដុំមកផ្លូវជើងនឹងមានរាប់រយមុខចាំមិនអស់ធុញអត់ចូលចិត្តបាទតែអញ្ចឹងបង្ខំគាត់ឲ្យទៅរៀនអាហ្នឹងថ្ងៃក្រោយនឹងមានការសោកស្ដាយព្រោះជួនណាទៅបានតិចទៅរត់ចោលបាទកដាលវិញជឿធ្វើឲ្យយើងខាត់បងដូច្នេះការរើសយកជំនាញមួយដែលប្របីដែលខ្ញុំពិនិត្យមើលឃើញទៅថាថ្ងៃក្រោយទៅបានជោគជ័យល្អប្រសើរនោះគឺការរើសជំនាញមួយដែលតម្រូវចំណង់ចំណូលចិត្តរបស់ខ្លួនឯងសិនបាទទី2ការរើសជំនាញចំណង់ចំណូលចិត្តនោះឲ្យស៊ីសង្វាក់ទៅនឹងសមត្ថភាពរបស់ខ្លួនបាទបាទសមត្ថភាពនឹងចង់និយាយពីទេពកោសលពីលទ្ធភាពយើងដែលអាចសិក្សាជំនាញនឹងបានដែលយើងឧបមាយើងចង់រៀនខាងពេទ្យបានយើងអត់ចូលចិត្តរឿងស្អីស្អីញ៉ៃញ៉ៃច្រើនពេកអញ្ចឹងប្រចាំយើងចូលចិត្តខាងដើរលេងបាទទៅអត់រួចទេបាទទៅបន្តិចទៀតទៅរត់ឆោលអញ្ចឹងសមត្ថភាពរបស់យើងថាទេពកោសលរបស់យើងហើយនឹងចំណង់ចំណូលចិត្តនឹងជាចំណុច2បាទបើផ្សីគ្នាទៅកន្លែងណាកន្លែងណាដែលយើងអាចជំនាញនោះដែរយើងទៅអនាគតយើងទទួលបាននៅជំនាញមួយដែលសមស្របតាមកាលៈទេសៈរបស់យើងបាទហើយបន្ទាប់ពីរើសបានជំនាញហើយបងប្អូនៗក្មួយៗត្រូវមានបញ្ហាមួយទៀតដែលត្រូវគិតឲ្យបានគ្រប់ជ្រុងជ្រោយគឺបញ្ហាទៅរៀនឯណាបាទយកវាសនារបស់ខ្លួននឹងទៅផ្ញើនៅទីណាបាទពីព្រោះសាលាយើងដឹងស្រាប់ហើយថាថ្ងៃនេះមានច្រើនណាបាទដំសិក្សាយើងវាគិតទាំងរដ្ឋទាំងឯកជនមានជិត100បាទអញ្ចឹងយើងត្រូវពិចារណារឿងទៅរៀនទីណានោះមួយទៀតដែលជាចំណុចសំខាន់បាទដែលបងប្អូនត្រូវពិចារណាឲ្យបានដិតដល់មុននឹងផ្ញើខ្លួនផ្ញើប្រានទៅលើគណៈបណ្ដំសាសនាតាមមួយដែលបងប្អូនជ្រើសរើសបានជំនាញហើយយកជំនាញនោះទៅដាក់ឲ្យស៊ីសង្វាក់ទៅនឹងគណៈទៅនឹងគ្រឹះស្ថានបណ្ដំសិក្សានីមួយនីមួយនោះបាទព្រោះគ្រឹះស្ថានបណ្ដំសិក្សានីមួយនីមួយគេមានជំនាញរៀងខ្លួនបាទណាដូច្នេះជាចំណុច2ដែលបងប្អូនចាប់អារម្មណ៍ត្រូវគិតពីថ្ងៃនេះទៅរហូតដល់ថ្ងៃប្រឡងប្រកាសលទ្ធផលចេញគឺថាទី1ជំនាញអ្វីហើយទី2ទៅកន្លែងណាបាទដែលជាចំណុចគួរពិចារណាបាទអរគុណអៃដាមបាទខ្ញុំបាទពិតជាមានការចាប់អារម្មណ៍នៅប្រសាសន៍របស់អៃដាមតាក់ទងទៅនឹងការរៀបចំការសិក្សារបស់យុវជនយើងបន្ទាប់ពីមកជុំសិក្សាគិតថានេះគឺជាប្រសាសន៍មួយក៏ជាទស្សនៈមួយក៏ដូចជាដំបូងមានល្អមួយសម្រាប់ការរៀបចំការសិក្សារបស់យុវជនយើងបន្ទាប់ពីមជ្ឈមសិក្សាគឺអាដាមមានប្រសាសន៍ច្បាស់អំបញ្មិញតាក់ទងទៅនឹងទេពកោសលតាក់ទងទៅនឹងសមត្ថភាពចំណង់ចំណូលចិត្តក៏ដូចជាស្ថាប័នសិក្សាផងដែរតាក់ទងទៅនឹងការសិក្សានៅថ្នាក់អាដាមសិក្សានឹងផងដែរតើក្នុងសាកលវិទ្យាល័យ Western នៅឆ្នាំសិក្សា2013-2014 នេះគឺមានជំនាញអ្វីដែលថ្មីគឺថាជាជំនាញមួយសម្រាប់គ្រប់គងទីផ្សារការងារក៏ដូចជាឲ្យយុវជនយើងទទួលបានឱកាសថ្មីថ្មីបន្ថែមទៀតបាទនៅក្នុងសាកលវិទ្យាល័យ Western បាទសូមជម្រាបបាទសូមជម្រាបផងដែរថាសាកលវិទ្យាល័យ Western យើងត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2003រហូតមកដល់ឥឡូវនេះគឺថាយើងបានចូលគម្រប់ខួបទី10ហើយបាទហើយនៅក្នុងគម្រប់ខួបទី10នេះយើងបានធ្វើគឺថាធ្វើ promotion មួយពិសេសដល់បងប្អូនដែលប្រឡងជាប់បាក់ឌុបនោះដោយប្រគល់ជូននៅអាហារូបករណ៍ជាច្រើនដូចជាផ្ដល់ជូន 30% ភ្លាមភ្លាមនៅពេលដែលបងប្អូនទៅចុះឈ្មោះចូលរៀនចាប់ពីឥឡូវនេះទៅហើយមានការប្រកួតប្រជែងយក
អាហាររូបករណ៍ 50% ហើយនិង 100% តាមរយៈការប្រឡងផងដែរហើយបន្ទាប់ពីនេះទៀតយើងក៏មានគោលការណ៍មួយទៀតដែលផ្ដល់ប្រាក់កម្ចីដល់និស្សិតក្រីក្រដែលពុំមានលទ្ធភាពបង់ថ្លៃសិក្សាហ្នឹងគឺសាកលវិទ្យាល័យយើងក៏នឹងផ្ដល់ជូនឲ្យទៅសិក្សាដោយមិនបាច់បង់លុយម្រៀលទេរហូតដល់ប្រឡងចប់បរិញ្ញាបត្រជាស្ថាបរចាប់ពីពេលនោះទៅក្រោយប្អូនបានការងារធ្វើចាំសងរំលោះបន្តិចម្ដងនៅតម្លៃសិក្សាដែលប្អូនជំពាក់នៅសាលានោះដោយអត់មានយកការប្រាក់ទេក្នុងរយៈពេល4ឆ្នាំនេះបាទបងសកលវិទ្យាល័យយើងមានជំនាញខាង business ខាង eco ខាង finance មានជំនាញខាង hotel tourism មានជំនាញខាងច្បាប់មានជំនាញខាង IT មានជំនាញខាងភាសាអង់គ្លេសហើយថ្មីថ្មីនេះគឺនៅឆ្នាំមុននេះយើងបានបង្កើតនៅកម្មវិធីមួយគេហៅថា international program គឺថាកម្មវិធីទាំងអស់យើងសិក្សាជាលក្ខណៈអន្តរជាតិបាទបាទដោយយើងបានសហការជាមួយនឹងសកលវិទ្យាល័យជាច្រើននៅជុំវិញយើងនេះគឺនៅអាស៊ីហើយនឹងនៅសកលវិទ្យាល័យនៅសហរដ្ឋអាមេរិកផងដែរដូចមានសកលវិទ្យាល័យ Northwood នៅសហរដ្ឋអាមេរិកមានសកលវិទ្យាល័យ Unita នៅម៉ាឡេមានវិទ្យាស្ថាន STEI នៅសិង្ហបុរីមានសកលវិទ្យាល័យណាំយ៉ាងនៅសិង្ហបុរីមានសកលវិទ្យាល័យសាំងយកសាំងជុននៅប្រទេសអង់គ្លេសហើយនឹងមានសកលវិទ្យាល័យមួយដែលខ្ញុំបានសហការចុះកិច្ចព្រមព្រៀងយ៉ាងជិតស្និទ្ធនៅប្រទេសថៃគឺសកលវិទ្យាល័យកាសែមបណ្ឌិតដែលសកលវិទ្យាល័យនេះបានធ្វើកិច្ចសហការជាមួយនឹងសកលវិទ្យាល័យ Western ក្នុងការបណ្ដុះបណ្ដាលនៅជំនាញពិសេសមួយដែលប្រទេសកម្ពុជាយើងអត់ដែលមានគឺជំនាញខាងអាកាសចរស៊ីវិលហើយការសិក្សាមួយចំនួននៅខាងសកលវិទ្យាល័យ Western ហ្នឹងគឺថាយើងបានគិតគូរខ្ពស់អំពីការចេញទៅរបស់សិស្សនិស្សិតរបស់យើងពីព្រោះយើងមានគោលការណ៍របស់យើងមួយគឺថាអនាគតរបស់និស្សិតយើងគឺជាកិត្តិនាមរបស់សកលវិទ្យាល័យគឺកិត្តិនាមរបស់ខ្ញុំបាទផ្ទាល់ដែលជាអ្នកបង្កើតគឺស្ថានីយ៍បើយើងមិនដោះម្ដាសិស្សចេញមកសិស្សអត់មានការធ្វើគ្រប់គ្នាសិស្សនឹងអត់ចេះធ្វើអីនេះហើយជាកិត្តិនាមរបស់យើងបាទបើសិស្សយើងចេញទៅមានការងារធ្វើគ្រប់គ្នាថ្ងៃក្រោយទៅខ្លាយជា manager ខ្លាយទៅជាអ្នកមានខ្លាយទៅជាមហាវិថីគ្រប់គ្នានេះហើយជាកិត្តិនាមរបស់យើងបាទដូច្នេះយើងគិតគូរជានិច្ចពីអនាគតរបស់និស្សិតរបស់យើងនឹងតាមរយៈការផ្ដល់ការចុះកម្មសិក្សាជាច្រើនដើម្បីធ្វើម៉េចឲ្យសិស្សរបស់យើងចេញទៅមានការងារធ្វើគ្រប់គ្នាជាចំណុចគោលដៅសំខាន់របស់យើងបាទបាទតកតងទាំងនឹងសំណួរដែលខ្ញុំបាទជំរាបសួរដល់មិញតកតងទៅនឹងជំនាញថ្មីមួយដែលសកលវិទ្យាល័យ Western បាននឹងកំពុងចាប់អារម្មណ៍បណ្ដុះបណ្ដាលយុវជនយើងនេះតកតងនឹងជំនាញអាកាសចរស៊ីវិលបាទអញ្ចឹងជាព័ត៌មានមួយសម្រាប់ឲ្យមានការពិចារណាទៅលើសិក្សាជំនាញនេះខ្ញុំបាទសូមជំរាបសួរអាដាមអំពីព័ត៌មានលម្អិតខ្លះអំពីជំនាញអាកាសចរស៊ីវិលហ្នឹងតើតើអ្វីទៅដែលជាព័ត៌មានសម្រាប់ជំនាញហ្នឹងដូចជារយៈពេលសិក្សាមុខវិជ្ជាសិក្សាទៅលើវិជ្ជាអីខ្លះហើយក៏ដូចជាអត្ថប្រយោជន៍នៃជំនាញអាកាសចរស៊ីវិលហ្នឹងដូចជាទីផ្សារការងារឬក៏និស្សិតដែលគាត់រៀនជំនាញហ្នឹងគាត់អាចទៅធ្វើជាផ្នែកអីខ្លះបានបាទហើយមុខវិជ្ជាសិក្សានិងអត្ថប្រយោជន៍ផ្សេងៗទៀតសម្រាប់ជំនាញទាំងអស់ហ្នឹងសម្រាប់ឲ្យបងប្អូនដែលជាយុវជនហ្នឹងគាត់មានព័ត៌មានសម្រាប់ធ្វើការសម្រេចចិត្តទៅសិក្សានៅក្នុងជំនាញអាកាសចរស៊ីវិលបាទសូមជញ្ជួយបាទមុននឹងជំរាបជូនដល់អាកាសចរស៊ីវិលនេះគឺខ្ញុំបាទសូមជំរាបថាកាលពីឆ្នាំទៅនេះឆ្នាំមុននេះយើងបានបង្កើត International Program របស់យើងនៅសកលវិទ្យាល័យ Western ហ្នឹងដោយមានជំនាញ3ដែលយើងបានមានសិស្សចូលសិក្សាហើយមានជំនាញខាង Business Administration ជំនាញខាង Hotel Tourism ហើយនិងជំនាញខាង Finance ជំនាញទាំង3នេះយើងបានដំណើរការទៅហើយហើយនៅក្នុងឆ្នាំនេះដែលជាឆ្នាំទី2នៃការបង្កើតឡើងនៅកម្មវិធីអន្តរជាតិនេះបាទគឺយើងបានខ្ញុំបាទនឹងបានសហការចរចាគ្នាជាមួយនឹងសាកលវិទ្យាល័យមួយនៅប្រទេសថៃឡង់បាទគឺសាកលវិទ្យាល័យកាសែមបណ្ឌិតដែលនៅទីនោះគេមានការបណ្ដុះបណ្ដាលនៅជំនាញនេះជាយូរឆ្នាំមកហើយគេមានឧបករណ៍សម្ភារៈគេច្រើនសម្រាប់បណ្ដុះបណ្ដាលនៅជំនាញនេះបាទហើយយើងសប្ដថ្ងៃនេះខ្ញុំមើលឃើញថាអាកាសចរស៊ីវិលគឺជាវិស័យមួយដែលរីកចម្រើនជារៀងរាល់ថ្ងៃនៅក្នុងប្រទេសកម្ពុជាយើងដោយយើងប្រៀបធៀបទៅមើលទៅនឹងនិន្នាការនៃទេសចរដែលបានចូលមកប្រទេសកម្ពុជាយើងពីមួយឆ្នាំទៅមួយឆ្នាំ
ណាមានកំណើនជារៀងរាល់ឆ្នាំបាទដូច្នេះកាលណាមានកំណើននៅការហោះហើរចូលមកប្រទេសកម្ពុជាអញ្ចឹងការហោះហើរតាមអាកាសចរក៏កើនដែរបើកើនដែរទីផ្សារក៏រីកដែរដូច្នេះមានតម្រូវការយ៉ាងខ្ពស់នៅក្នុងវិស័យនេះនាពេលអនាគតបាទអញ្ចឹងហើយបានជាជំនាញនេះជាជំនាញមួយជាឧបកទីនីតិមួយរបស់យុវជនខ្មែរយើងដែលត្រូវតែឆក់ចាប់យកទៅតាមលទ្ធភាពដែលអាចមាននៅក្នុងជំនាញនេះគេមានសិក្សាច្រើនជំនាញណាស់មានជំនាញអាចថ្ងៃក្រោយទៅខ្លាយទៅជាគេហៅថាក្រុមអូទេសបម្រើនៅលើយន្តហោះហ្នឹងបាទមួយចំនួនទៅមានក្រុមនៅខាង booking នៅខាងក្រោមហ្នឹងមួយជំនាញទៅបាទពេលយើងទៅជិះវ៉ាហោះយើងទៅ booking ការ booking ហ្នឹងគេរៀបចំប្រព័ន្ធរចនាសម្ព័ន្ធគេរបៀបម៉េចគេនឹងបរៀនយើងទាំងអស់បាទបាទហើយមានការគ្រប់គ្រងខាងទេសចរខាងភ្នាក់ងារទេសចរ agency ហ្នឹងគេធ្វើយ៉ាងម៉េចដើម្បីណិតគ្នាជាមួយនឹងការហោះហើរនៃយន្តហោះអីទាំងអស់ហ្នឹងគឺគេរៀនទាំងអស់ហ្នឹងក្នុងជំនាញហ្នឹងបាទថ្ងៃក្រោយទៅយើងចង់បង្កើតគេហៅភ្នាក់ងារទេសចរនៅតាមស្រុកតាមខេត្តអីដែលសម្រាប់បម្រើការឲ្យខាងពួកទេសចរយើងហ្នឹងគឺថាយើងអាចធ្វើកិច្ចការនឹងបានយើងអាចបើកការងារនឹងបានហើយមានរហូតដល់ជំនាញជាលក្ខណៈបច្ចេកទេសបាទជាលក្ខណៈបច្ចេកទេសជាពិសេសសម្រាប់ពួកអ្នកនៅខាងទួលកុងត្រូលណាបាទបាទមើលរ៉ាដាបាទអេកុងត្រូលអេកុងត្រូលបាទបងណាចុះបាល់អស់ណាឡើងហ្នឹងបាទកិច្ចការនោះគឺថាជាកិច្ចការមួយដែលត្រូវការធនធានច្រើនបាទទីទៀតទៅយើងត្រូវការអ្នកចេះដឹងខាងនឹងច្រើនហើយបាទសប្តាហ៍ថ្ងៃនេះនៅប្រទេសកម្ពុជាយើងអត់ទាន់មានវិលឋានដល់ភាសាសិក្សាណាមួយគេបង្កើតទេអត់ទាន់មានទេបាទហើយមិនដឹងទៅគ្រូណាទេបាទអញ្ចឹងយើងអត់មានធ្វើម៉េចបានក្រៅពីទៅសហការគេទៅវល់គេអត់មកជួយយើងទេបាទបាទអញ្ចឹងកម្មវិធីសិក្សានេះគឺថាយើងបានចរចាគ្នាអាចសិក្សានៅយើង2ឆ្នាំឬ1ឆ្នាំបាទបើយើងចង់សិក្សានៅ Western 1ឆ្នាំបាទឆ្នាំទី3ទី4ទៅសិក្សានៅកសិមបណ្ឌិតប្រទេសថៃបានបាទយើងអាចមានលទ្ធភាពសុំគេបានដល់2ឆ្នាំបាទបាទគេឲ្យគ្រូគេឲ្យគេរីកលំគេខ្លះមកបរៀននៅយើងសិនដើម្បីកុំឲ្យខាតបាទកាលនៅស្រុកគេនៅយូពេកគឺចំណាយយូពេកយើងក៏ធន់ដែរព្រោះខ្ញុំធ្លាប់ឃ្លាតចាកពីស្រុកទេច្រើនឆ្នាំដែរមានការនឹករលឹកស្រុកខ្លាំងអីចឹងទៅយូពេកក៏អត់ស្រួលដែរយើងទៅតែ2ឆ្នាំអីវាជាមិនយូទេបាទបាទខ្ញុំខំកាត់ចរចាទៀតថាឥឡូវអត់ទេរៀននៅស្រុកខ្មែរបាន2ឆ្នាំទៅបាទចាំឆ្នាំទី3ទី4ចាំទៅស្រុកថៃរៀនតទៀតទៅណាយើងយកអាជំនាញណាដែលយើងអាចរៀនជាទេអរីជាទ្រឹស្ដីកាត់យកមករៀនហើយដល់ពេលអាជំនាញណាដែលរៀនជាលក្ខណៈប្រាតិកទៅការបដាបដាសំភារៈអីទៅរៀននៅខាងនោះទៅណាហើយការសិក្សានៅខាងគេនោះខ្ញុំទៅមើលគឺថាគេសិក្សាផងគេចុះអនុវត្តផ្ទាល់ផងបាទធ្វើការផ្ទាល់ហើយពេលចប់ភ្លាមគឺថាអាចមានការងារធ្វើមិនខ្វះទេការងារនឹងគឺថាប៉ះហោះនៅស្រុកថៃច្រើនណាបើសិនយើងធ្លាប់បានទៅឃើញបាទបាទចុះបន្តទុយនេះរហូតពីថ្ងៃមួយថ្ងៃដល់យប់អត់មានឈប់ទេបាទណានៅប៉ះហោះច្រើនណាគេធ្វើការមនុស្សច្រើនណានៅពេលដែលយើងបានទទួលសញ្ញាបត្រនឹងហើយគឺថាការងាររបស់យើងទៅធ្វើនៅណាបានណាបាទធ្វើសង្គមក៏បានធ្វើនៅម៉ាឡេក៏បាននៅជាពិសេសសមាហកម្មសមារណគិអាស៊ាននៅក្នុងឆ្នាំ2015នេះគឺថាបើកជាទូលាយយើងទៅធ្វើការនៅណាក៏បានបាទបាទហើយការងារនេះមិនមែនប្រាក់ខែ 100% ទេបាទជំរាបសូមជំរាបជូនដោយសង្ខេបប៉ុណ្ណឹងហើយរឿងតម្លៃសិក្សាអីផ្សេងទៀតសូមតំណាក់នងមកសាលា Western Record Sculpture Life Western ទៅនឹងគេផ្ដល់ជូនពីតម្លៃសិក្សាជាតម្លៃសិក្សាមួយដែលខ្ញុំបានកាត់អង្គនេះអស់ហ៎បាទបាទដែលថោកបំផុតបាទបាទអរគុណអៃដមខ្ញុំបាទពិតជាមានការចាប់អារម្មណ៍តាក់ទងទៅនឹងការតំណងទិសយុវជនឲ្យសិក្សាជំនាញអាកាសចរស៊ីវិលនេះហើយអំបីមិញអៃដមមានប្រសាសន៍ជាច្រើនតាក់ទងទៅនឹងព័ត៌មានអំពីជំនាញអាកាសចរស៊ីវិលបូកទាំងការសហការជាមួយនឹងស្ថាប័នបរទេសទៀតដើម្បីធ្វើឲ្យជំនាញនេះកាន់តែមានប្រសិទ្ធភាពនិងមានសមត្ថភាពជំនាញដើម្បីប្រកួតប្រជែងនៅក្នុងទីផ្សារបាទខ្ញុំពិតជាមានការយល់ស្របជាមួយនឹងអាយដាំដែលយើងគិតថានៅឆ្នាំ2015នេះគឺការបង្កើតសហគមន៍អាស៊ានគឺសហគមន៍តែមួយវាស្ថាបតែមួយគឺនឹងលេចរូបរាងឡើងនៅក្នុងឆ្នាំ2015ដូច្នេះទីផ្សារការងារពិតជាមានការប្រកួតប្រជែងហើយនឹងមានគេហៅថាការផ្លាស់ប្ដូរកម្លាំងពលកម្មពីគ្នាទៅវិញទៅមកអំពីនេះខ្ញុំបានចាប់អារម្មណ៍ចំណុចមួយគឺទីផ្សារការងាររបស់ជំនាញនេះគឺយើងអាចធ្វើការនៅ
ប្រទេសក្នុងតំបន់បានទាំងប្រទេសថៃឬសិង្ហបុរីឬក៏ម៉ាឡេស៊ីជាដើមឡើយសំណួរខ្ញុំជាបន្តថាតើនៅក្នុងនាមឯកឧត្តមជាបញ្ញាជនមួយរូបជាបញ្ញវន្តមួយរូបដែលឯកឧត្តមឆ្លងកាត់នៅបទពិសោធន៍ជាច្រើនទាំងការសិក្សាទាំងការងារនៅក្នុងជីវិតតើឯកឧត្តមមានវិធីសាស្ត្រនិងមានការជំរុញទឹកចិត្តយុវជនយ៉ាងណាដើម្បីឲ្យពួកគាត់បានសិក្សាជំនាញមួយប្រកបដោយគុណភាពនិងប្រសិទ្ធភាពហើយជាពិសេសគឺថាយើងយកជំនាញនេះគឺជាជំនាញមួយប្រចាំជីវិតរបស់គាត់ដើម្បីគាត់ចប់ទៅគាត់មានប្រសិទ្ធភាពនិងគុណភាពធ្វើការងារហើយមួយទៀតគឺយើងគិតថាធ្វើយ៉ាងណាដើម្បីកាត់បន្ថយនៅការបោះបង់ការសិក្សាឬក៏កាត់បន្ថយនៅភាពមិនទទួលខុសត្រូវមួយរបស់យុវជននៅក្នុងការសិក្សានៅថ្នាក់ឧត្តមសិក្សាបាទសូមជញ្ជើញបាទសូមអរគុណចំណុចនេះគឺជាចំណុចសំខាន់ណាស់ចំពោះបងប្អូនមួយក្មួយដែលទើបតែប្រឡងបាក់ឌុបចប់ក្មេងនោះជាពិសេសដែលបងប្អូនមួយក្មួយទម្លាប់រៀនតាមរយៈគ្រូតាមរយៈទៅស្ដាប់គ្រូបានចេះប៉ុន្តែការសិក្សានៅថ្នាក់ឧត្តមសិក្សាគឺទៅស្ដាប់តែគ្រូអត់ចេះទេបាទណាតរទៅមកវិញស្រាវជ្រាវ self study សិក្សាខ្លួនឯងបន្ថែមបាទពីព្រោះសភើខ្រះខ្រះណាគ្រូមិនអាចអានឲ្យយើងគ្រប់ទំព័របានទេបាទណាការសិក្សានៅថ្នាក់ឧត្តមសិក្សាគឺផ្សេងគឺបងប្អូនត្រូវទម្លាប់ធ្វើម៉េចឲ្យមានអា self study នៅបានច្រើនបន្ទាប់មកធ្វើ research ឲ្យបានច្រើនបាទណាហើយត្រូវធ្វើម៉េចតាមដានធ្វើគ្រប់ assignment ទាំងអស់ដែលគ្រូដាក់ឲ្យហើយ assignment នេះប្រកាសជាមានច្រើនជាងនៅថ្នាក់មធ្យមសិក្សាហើយនៅថ្នាក់ឧត្តមសិក្សានោះគ្រូគាត់គាត់បង្រៀនច្បាស់ច្បាស់ទី theory ហើយគាត់ដាក់ assignment ឲ្យធ្វើជារៀងរាល់ពេលហើយបាទដូច្នេះបងប្អូនត្រូវទម្លាប់ខ្លួនបន្តិចម្ដងបន្តិចម្ដងទី1គឺត្រូវធ្វើម៉េចឲ្យខំរៀនខ្លួនឯងមើលភៅមើលធ្វើ research តាម internet តាមអីទៅនោះកុំយក internet ទៅប្រើតា Facebook អត់ប្រយោជន៍នឹងច្រើនពេកបាទណាយក internet នឹងចំណាយលុយលើ internet នឹងមកប្រើការ research របស់យើងនឹងវាមានប្រយោជន៍ច្រើនជាងបាទបន្ទាប់មកទៀតបងប្អូនគួរតែមានហៅថាបង្កើតឲ្យមានហៅថា club study នៅតាមថ្នាក់របស់បងប្អូនមួយមួយនឹងគឺ club study នឹងគឺមានអត្ថប្រយោជន៍ច្រើនណាគឺថាយើងយកបញ្ហាមួយដែលយើងមិនដែលអាចគិតអត់ចាញ់ទេជួនណាយើងយកគ្នាច្រើន4 5នាក់10នាក់យើងមកជជែកគ្នាទៅយើងអាចរក solution ឃើញណាបាទរកដំណោះស្រាយឃើញនៅបញ្ហាដែលកើតមាននៅក្នុងការធ្វើ assignment អីទាំងឡាយហ្នឹងបាទនេះទី2គឺត្រូវទម្លាប់ឲ្យមានគេថា club study ហ្នឹងឡើងវិញដើម្បីចែករំលែកគ្នាព្រោះយើងមិនអាចចេះទាំងអស់ទេតែនេះចេះបន្តិចនេះចេះបន្តិចបរិញ្ញាយើងបន្តិចយើងបរិញ្ញាគេបន្តិចទៅ share គ្នាទៅវិញមកយើងបានចំណេះមួយដុំច្រើនធំបាទរឿងទី2គឺដើម្បីឲ្យការសិក្សានឹងមានប្រសិទ្ធភាពគឺថាការចោះកម្មសិក្សាផ្ទាល់បាទគឺជាការចាំបាច់ណាស់ព្រោះយើងអង្គុយទៅរៀននៅសាលាជជែកគ្នាតើរឿងទ្រឹស្ដីហ្នឹងដល់ទៅធ្វើអត់ដឹងធ្វើម៉េចជាបញ្ហាមួយបាទបាទគេយកយើងទៅធ្វើការអត់ចេះធ្វើឲ្យធ្វើនេះអត់ចេះធ្វើដល់ទៅសាលាគេនិយាយផ្សេងដល់មកចូលអនុវត្តចុះណាគេមានកន្លែងគេខុសបាទខ្លែកតិចបាទដែលយើងធ្វើឲ្យយើងកាំងនេះការចុះកម្មសិក្សាជារឿងសំខាន់ដែលបងប្អូនត្រូវតែធ្វើបាទហើយរឿងនឹងកុំអើតន់គិតថាទៅរលុយអីភ្លាមទៅធ្វើការមិនយកលុយក៏ទៅដែរឲ្យតែគេឲ្យចូលបាទណាឲ្យគេសុំឲ្យចុះធ្វើការនឹងសុំខ្ញុំអត់យកលុយទេខ្ញុំសុំមករៀនធ្វើការទេបាទណាទៅកន្លែងណាគឺគេយកបងប្អូនដែរបងប្អូនចង់ចេះអីទៅចូលកន្លែងនោះទៅបាទថ្ងៃក្រោយនឹងចេះអូតូម៉ាទិកបាទបាទនេះជាចំណុចសំខាន់សម្រាប់ឲ្យបងប្អូនខ្លាយទៅជិញរៀនចប់ទៅមានការងារធ្វើព្រាមព្រាមបាទអរគុណឯកឧត្តមបាទខ្ញុំបាទពិតជាមានការចាប់អារម្មណ៍សម្រាប់ការសិក្សានៅថ្នាក់ឯកឧត្តមសិក្សាដែលឯកឧត្តមបានមានប្រសាសន៍អំបញ្ញមិញតាក់ទងទៅនឹងការសិក្សាជំនាញក៏ដូចជាការតម្រង់ទិសយុវជនឲ្យសិក្សាជំនាញអាកាសចរស៊ីវិលរួមផ្សំទាំងវិធីសាស្ត្រនិងការជំរុញទឹកចិត្តយុវជនជាច្រើនទៀតដើម្បីឲ្យការសិក្សារបស់និស្សិតមានប្រសិទ្ធភាពនិងគុណភាពបាទសំណួរមួយទៀតតាក់ទងទៅនឹងការសិក្សានឹងដែរនៅក្នុងនាមអៃដាមជាថ្នាក់ណោមគ្រឹះស្ថានអប់រំមួយរូបតើអៃដាមយល់ឃើញថានាពេលបច្ចុប្បន្ននេះរាជរដ្ឋាភិបាលកម្ពុជាបានកំពុងយកចិត្តទុកដាក់អ្វីខ្លះដើម្បីជួយជំរុញនៅក្នុងការសិក្សារបស់យុវជនយើងនៅថ្នាក់អប់រំសិក្សាហើយមួយទៀតតើអៃដាមមានទស្សនៈនិងមានសំណូមពរយ៉ាងណាដើម្បីឲ្យស្ថានភាពនៅកម្ពុជាបច្ចុប្បន្ននេះក្រោយការបោះឆ្នោតនៅកម្ពុជានេះគឺថាមានភាពប្រសើរឡើងដែលគេថាជាឱកាសមួយដើម្បីបង្កឱកាសឲ្យយុវជនយើងបានសិក្សាដោយសន្តិភាពដោយគុណភាពដោយមានថាភាពស្ងប់ស្ងាត់មួយដែលគេថាជាការចង់បានរបស់យុវជនក៏ដូចជាការចង់បានរបស់អាណាព្យាបាល
ពីព្រោះថាបើសិនជាយើងមានបើសិនជាស្ថានភាពវាមិនអំណោយផលវាអាចជះឥទ្ធិពលដល់ការសិក្សារបស់និស្សិតអញ្ចឹងក្នុងនាមអាយដាមជាថ្នាក់នាំរូបអាយដាមមានអ្វីជាសំណុំពរសុំចេញបាទសូមអរគុណចំពោះបញ្ហាយុវជនហើយនឹងនយោបាយយើងនិយាយចំទៅគឺថាការវិវត្តនៃស្ថានភាពនយោបាយសពថ្ងៃនៅប្រទេសកម្ពុជាយើងឃើញមានថាមានភាពចលាចលតិចតួចដែលអាចប៉ះពាល់ដល់ការសិក្សារបស់យុវជនយើងក្នុងពេលអនាគតបាទសូមជាការពិតណាស់គឺថាយុវជនគឺជាស៊ីបមួយសំខាន់ណាស់របស់អ្នកនយោបាយទាំងគ្រប់ជ្រុងជ្រោយខណៈក៏គេចាប់អារម្មណ៍ដែរយុវជនហ្នឹងបាទអញ្ចឹងបងប្អូនដែលជាយុវជនហ្នឹងគួរប្រុងប្រយ័ត្នបាទប្រុងប្រយ័ត្នយ៉ាងម៉េចប្រុងប្រយ័ត្នថាប្រយ័ត្នចាញ់បោកគេបាទប្រយ័ត្នគេយកយើងធ្វើជាកូនអុកគេណាបាទប្រយ័ត្នយកយើងទៅធ្វើជាឈ្នន់សម្រាប់គេយើងជាអ្នកសិក្សាយើងជាយុវជនដែលជាសសរទ្រទ្រង់អនាគតប្រទេសជាតិទៅថ្ងៃក្រោយនឹងគួរប្រយ័ត្នបញ្ហានឹងពីព្រោះរឿងទាំងអស់នេះខ្ញុំខ្លួនខ្ញុំផ្ទាល់ខ្ញុំធ្លាប់ជួបប្រទះពីរលើកឯក្នុងជីវិតរបស់ខ្ញុំរឿងធ្វើបាតកម្មនឹងបាទទី1គឺនៅក្នុងអំឡុងឆ្នាំប្រហែលជា71 72ខ្ញុំមិនចាំច្បាស់ទេមានចលនាបាតកម្មមួយដ៏ធំពីខាងទិសពាយ័ព្ទមកបាទគឺធ្លាក់ពីខាងមេមត់ពីខាងចេះស្ទឹងត្រែងធ្លាក់ចេញមកតាមដល់កំពង់ចាមយើងនឹងខ្ញុំនៅកំពង់ចាមអ្នកស្រុកកំពង់ចាមឃើញចលនានឹងហូរមកប៉ះដល់ខ្ញុំដែរគេមានឡានមានអីដឹកយុវជនយើងថាមកយើងទៅលេងពេញបាទណាបាទក្មេងអាយុ4 5 10កាលនោះវាចង់ទៅដែរដូចមិនដែរបានទៅផងបាទឡើងឡានទៅគេដែរបាទរាល់ស្រេចតែចេះយកមិនដាច់អើចេះយកមិនដាច់អើតាមគេតាមឯងហ្នឹងអត់ដឹងអីទេកាលនោះបាទមិនមានណាមកដល់ស្ពានឃ្លានក្បាលស្ពានជួយវ៉ាទៀះតង់គេដាក់ទៅត្រាច់ត្រាច់ហត់ចូលស្រែមកជីឡានទៅវិញដើរបាទណាយើងអត់បានអីទាំងអស់គឺថាអានឹងមួយបាទមួយទៀតក្រោយមកទៀតនៅក្នុងសម័យ374នេះខ្ញុំមករៀននៅភ្នំពេញហើយនៅពញាញាតហើយកាលនោះមានបាតកម្មមួយដ៏ធំដែរចេញពីសាលាច្បាប់ជំនាន់កុយពេជ្រសួនស្អីសនថាតអីហ្នឹងគេមានដឹកនាំធ្វើបាតកម្មមួយដ៏ធំនៅសាលាច្បាប់បាទខ្ញុំលេលើលេលើទៅគេដែរបាទមានអីក៏បែកផ្សែងមកហៀទឹកផ្នែករត់យំបងចោលម៉ូតូបាត់មួយបាទអត់ចោលបាទលទ្ធផលខ្ញុំបានអីអត់បានអីទេណាបាទក្រោយមកអ្នកនយោបាយនោះគឺថាយើងសិតតែអ្នកនយោបាយធំធំគេបានប្រយោជន៍ទេប៉ុន្តែយើងអត់បានអីទេបាទណាទទួលបានតែគ្រោះថ្នាក់មួយដ៏មិនសូវសប្បាយចិត្តទេបញ្ហាទាំងអស់នេះហើយការទៅធ្វើបាតកម្មការទៅស្អីទាំងអស់នោះគឺថាយើងចូលជាកូនអុកគេហើយបាទណាគេយកយើងជាកូនអុកសម្រាប់សេចក្តីប្រាថ្នារបស់គេបាទយើងគួរពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងសម្រេចចិត្តធ្វើអីមួយព្រោះឥឡូវយើងដូចជាយុវជនជាបញ្ញាជនបាទមានបញ្ញាគ្រប់គ្រាន់សម្រាប់ពិចារណាបាទមុននឹងសម្រេចតើទៅធ្វើអីមួយបាទអរគុណអៃដាមតាក់ទងទៅនឹងប្រសាសន៍របស់អៃដាមទៅលើស្ថានភាពជាក់ស្ដែងនាពេលបច្ចុប្បន្ននេះហើយក៏ជាការសំណូមពរមួយដល់យុវជនផងដែរថាសូមឲ្យយុវជនយើងគិតឡើងវិញអំពីការសិក្សារបស់គាត់ក៏ដូចជាការកសាងនូវអនាគតមួយដ៏ប្រសើរសម្រាប់យុវជនអញ្ចឹងការប្រាស្រ័យពេលវេលាការសម្រេចចិត្តធ្វើអីមួយក៏វាអាចមានផលប៉ះពាល់ទៅដល់អនាគតរបស់ខ្លួនផងដែរបាទអរគុណចំពោះប្រសាសន៍របស់អៃដាមនៅក្នុងចំណុចនេះបាទអៃដាមដោយសារតែពេលវេលាមានកំណត់សម្រាប់កម្មវិធីបាយ័តកាលនេះបានមកដល់ទីបញ្ចប់សំណួរចុងក្រោយក្នុងនាមអៃដាមជាថ្នាក់ដឹកនាំមួយរូបតើអៃដាមមានសំណូមពរឬក៏មានពាក្យពេចន៍អ្វីខ្លះដើម្បីចូលរួមចំណែកនៅក្នុងការតម្រង់ទិសយុវជនក៏ដូចជាចូលរួមចំណែកជាមួយគ្រួសាររបស់យុវជនដើម្បីតម្រង់ទិសយុវជនយើងឲ្យគាត់មានជំនាញមួយច្បាស់លាស់ហើយនឹងដើម្បីកសាងអនាគតដ៏ប្រសើរនៅពេលខាងមុខបាទសូមជួយចុងក្រោយបាទបាទជាចុងក្រោយនេះសូមផ្ដាំផ្ញើទៅបងប្អូនយុវជនទាំងអស់ជាពិសេសមួយមួយដែលទើបប្រឡងបាក់ដប់ជាប់នឹងកុំអាផ្លើតផ្លើននឹងអ្វីដែលមានកើតឡើងនៅជុំវិញយើងនឹងខ្លាំងពេកណាទៅគិតពីខ្លួនយើងឲ្យបានវែងឆ្ងាយត្រូវជ្រើសរើសជំនាញមួយឲ្យបានជាក់លាក់ទៅរកសាលាមួយដែលខ្លួន
ត្រូវយកវាសនាទៅផ្ញើនោះឲ្យបានច្បាស់លាស់សិនបាទហើយគិតគូរអំពីការរៀនសូត្រនឹងយើងតទៅទៀតដើម្បីឲ្យប្រទេសជាតិយើងនឹងមានធនធានមនុស្សដូចបងប្អូនមួយៗទាំងអស់នោះសម្រាប់យកមកជួយអភិវឌ្ឍជាតិបាទហើយបងប្អូនត្រូវទាំងអស់ណាទាំងអ្នកស្នេហាជាតិទាំងអ្នកគេថាមិនស្នេហាជាតិក៏ដោយត្រូវតែរក្សាភាពស្ងៀមស្ងប់ឲ្យបានជាដាច់ខាតនៅក្នុងកលតិសាស្ត្រនេះត្រូវរក្សាភាពថ្លៃថ្នូរណាធ្វើម៉េចកុំឲ្យប្រើពាក្យអសុរោះបាទជេរបន្តិចដាស់សារដាក់គ្នាតាមរយៈ Facebook ក្តីតាមរយៈប្រព័ន្ធផ្សព្វផ្សាយរ៉ាឌីយ៉ូទូរទស្សន៍ក្តីសូមមេត្តាជៀសវាងព្រោះទាំងអស់នេះធ្វើឲ្យយើងបាត់បង់នៅគុណធម៌នៅសីលធម៌នៅប្រពៃណីខ្មែរយើងហើយណាហើយក៏សូមសំណូមពរផងដែរដល់អ្នកនយោបាយទាំងអស់ណាដែលរៀសដែលយុវជនយើងបានបោះឆ្នោតជូនសូមមេត្តាគំយកដំណក់ឈាមរៀសដំណក់ឈាមយុវជនទៅដោះស្រាយនៅបញ្ហានយោបាយនឹងស្អីណាសូមមេត្តាជួយដោះស្រាយតាមរយៈដំណក់ទឹកខ្មៅតាមរយៈការចរចាដោយសន្តិភាពនិងគិតគូរពីការអភិវឌ្ឍប្រទេសជាតិទៅថ្ងៃក្រោយនោះជាធំទាំងអស់នេះទើបជាការប្រសើរបាទហើយខ្ញុំសង្ឃឹមថាអ្នកនយោបាយទាំងអស់ដែលអ្នកទាំងអស់គ្នាសុទ្ធតែប្រកាសថាខ្លួនជាអ្នកស្នេហាជាតិណាជាអ្នកស្រឡាញ់ជាតិជាអ្នកស្រឡាញ់មាតុភូមិគួរតែធ្វើយ៉ាងណាឲ្យបញ្ហាទាំងអស់នោះប្រព្រឹត្តទៅដោយសន្តិភាពបាទណាដោះស្រាយនៅបញ្ហាមួយគួយជុំជុំគ្នាជជែកគ្នាព្រោះយើងស្នាជាតិដូចគ្នាអត់មានរឿងអីទៅបាទទៅទៅខ្វែងគំនិតគ្នាទេបាទកាលណាអបជីទីយើងទៅមុខចំកន្លែងមួយដូចគ្នាវាមុខទៅទាំងអស់គ្នាអត់មានបញ្ហាទេត្រូវថាវាអញ្ចឹងអត់ដែរត្រូវតែមានដំណោះស្រាយមួយជាដាច់ខាតចឹងហ្នឹងហើយក៏សូមផ្ដាំផ្ញើឌីកផងដែរដល់រាជរដ្ឋាភិបាលដែលត្រូវបង្កើតថ្មីលើកក្រោយហ្នឹងត្រូវគិតគូរពីបញ្ហាប្រទេសជាតិបានច្រើនតិចជាពិសេសបញ្ហាទី1រឿងពុករលួយនិងអយុត្តិធម៌សង្គមបញ្ហាទី2រឿងជីវភាពរបស់ប្រជារាស្ត្ររបស់ពលករកសិករបញ្ហាទី3រឿងបង្កើនការវិនិយោគនេះជាចំណុចសំខាន់ដែលរដ្ឋបាលត្រូវដំណើរការឲ្យបានព្រោះការកើននៃវិនិយោគគឺជាការបង្កើតការងារសម្រាប់យុវជនកម្ពុជានៅថ្ងៃអនាគតបាទសូមអរគុណបាទសូមអរគុណចំពោះការចំណាយពេលវេលារបស់អៃដាំជាជួយនៅក្នុងកម្មវិធីបាយយកថ្ងៃនេះហើយអៃដាំបានមានប្រសាសន៍ក៏ដូចជាបានចូលរួមចំណាយមួយចំណាយនៅក្នុងការដំណើរទិសយុវជនឲ្យសិក្សាជំនាញអាកាសចរស៊ីវិលហើយរួមទាំងគណិតក៏ដូចជាទស្សនៈល្អៗជាច្រើនដើម្បីជួយជំរុញក៏ដូចជាដំណើរទិសយុវជនឲ្យសិក្សាជំនាញមួយប្រកបដោយប្រសិទ្ធភាពនិងគុណភាពខ្ញុំបាទសង្ឃឹមថារាល់ប្រសាសក៏ដូចជាទស្សនៈរបស់ឯកឧត្តមបានលើកឡើងនៅក្នុងកម្មវិធីបាយយល់ថ្ងៃនេះក៏ជាទុនមួយបាទក៏ជាការចូលរួមចំណែកមួយជាមួយនឹងគ្រួសាររបស់យុវជននៅក្នុងការកសាងអនាគតរបស់បងប្អូនសិស្សានុសិស្សដែលទើបតែបញ្ចប់ការសិក្សានៅថ្នាក់មធ្យមសិក្សានៅពេលថ្មីថ្មីនេះបាទហើយខ្ញុំសង្ឃឹមថាកម្មវិធីបាយយល់ថ្ងៃនេះនឹងអញ្ជើញវាគ្មិនក៏ដូចជាលើកនៅប្រធានបទសំខាន់សំខាន់ជាច្រើនទៀតដើម្បីជួយរួមចំណែកនៅក្នុងការដំណើរទៅយុវជនក៏ដូចជាតាក់ទងទៅនឹងបញ្ហាធ្វើយ៉ាងណាឲ្យយុវជនរបស់យើងក្លាយទៅជាកម្លាំងជំរុញកម្លាំងស្របដើម្បីជួយរុញច្រានជួយបង្កើនការអភិវឌ្ឍប្រទេសជាតិប្រកបដោយការរីកចម្រើននិងសុខសន្តិភាពតរៀងទៅបាទអរគុណអៃដាមសូមជួបជុំពូអៃដាមទទួលបានជោគជ័យនិងសុខភាពល្អនិងទទួលបានជោគជ័យគ្រប់ភារកិច្ចនៅក្នុងការបណ្ដុះបណ្ដាលបាទសូមអរគុណបាទសម្តេចអាយកដំលោកជំទាវអស់លោកស្រីនាងកញ្ញាជាទីគោរពនិងជាទីមេត្រីកិច្ចពិភាក្សារវាងខ្ញុំបាទជាមួយនឹងអាយដំតៃឡូរិនតាក់ទងទៅនឹងការដំឡើងទិសយុវជនឲ្យសិក្សាជំនាញអាកាសចរស៊ីវិលបានមកដល់ទីបញ្ចប់បាទរាល់ខ្លឹមសារទាំងអស់នេះខ្ញុំសង្ឃឹមថាជាខ្លឹមសារមួយដើម្បីចូលរួមចំណែកជាមួយនឹងគ្រួសាររបស់យុវជនផងចូលរួមចំណែកជាមួយនឹងយុវជនខ្លួនឯងផងក៏ដូចជាចូលរួមជាមួយនឹងរាជរដ្ឋាភិបាលផងដើម្បីជំរុញឲ្យយុវជនរបស់យើងកាន់តែមានប្រសិទ្ធភាពនៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សដើម្បីប្រកួតប្រជែងការងារនៅក្នុងទីផ្សារសេរីនៅឆ្នាំ2015បាទដោយសារតែពេលវេលាបានមកដល់ទីបញ្ចប់ខ្ញុំបាទសូមគ្រប់ក្រុមអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់លោកអ្នកសូមគ្រប់ជូនពរលោកអ្នកបាទជួបតែនឹងសេចក្តីសុខសេចក្តីចម្រើននិងទទួលបានសុភមង្គលនៅក្នុងជីវិតនេះពេលនេះយើងខ្ញុំទាំងអស់គ្នានិងក្រុមការងារសូមអរគុណនិងសូមគោរពលា